បើបងប្អូនពុំវិញទាំងអស់គ្នាខ្ញុំមានវីដេអូមួយចង់បង្ហាញអំពីការដំឡើងឆាត់រត់ខ្លះៗសម្រាប់អតិថិជនដែលបានបញ្ជាធ្វើនៅខេត្តបាត់ដំបងបាទពិតជាអរគុណខ្លាំងណាស់ដែលបានបញ្ជាកំងធ្វើឆាត់រត់ចំនួន3ដាក់សម្រាប់ដាក់នៅលើរូបចម្លាក់ផ្សេងៗនៅតាមសាលារៀនបាទជូនពរបងប្រុសជួបតែសេចក្តីសុខចម្រើនក្នុងឱកាសឆ្នាំថ្មីរកទទួលទានកាន់តែមានបានផងដែរបាទសម្រាប់អតិថិជនដែលមានតម្រូវការខាងផ្នែកដំឡើងឆាត់រត់គ្រប់ខ្នាតគ្រប់ទំហំឬក៏ត្រូវការតែសញ្ញាក្បាច់ឆាត់រត់យកទៅដំឡើងខ្លួនឯងអាចទំនាក់ទំនងកាន់ page Facebook ឬក៏ channel YouTube ខ្ញុំបានបាទឬក៏តាមរយៈលេខទូរស័ព្ទដែលបានដាក់នៅក្នុងវីដេអូនេះផ្ទាល់តែម្ដងបាទលើពីនេះទៅទៀត page យើងខ្ញុំក៏មានទទួលគូគំនូនិងចម្លាក់គ្រប់ប្រភេទផងដែរបាទសូមអរគុណនិងសូមអរគុណបាទបងប្អូនសូមបន្តការទស្សនាវីដេអូនេះទាំងអស់គ្នាដើម្បីដឹងថាពេលដែលយើងដំឡើងហើយឆាត់រត់របស់យើងវាមានភាពស្រស់ស្អាតយ៉ាងណានោះសូមបងប្អូនបន្តការទស្សនាវីដេអូនេះដល់ចប់ទាំងអស់គ្នាបាទសូមអរគុណច្រើនបាទ